បង្គោលក្រហមបច្ចុប្បន្នបាត់ពីសោតនៅលើសៃវៀនចំនួន103ដងឈ្នះ91ដងធ្លាប់ផ្ដួលគូសន្លប់45ដងចាញ់8ដងនិងស្មើ4ដងមកពីក្លឹបប្រដាល់កងពលតូចទ័ពពិសេសឆាត់យោង911គ្រូបង្ហាត់លោកហងសឿនលោកស្រីអ្នកកញ្ញាសូមស្វាគមន៍អាសង្ហាគុណខ្មែរឡងចន្ទ្រាបាត់ពីសោតនៅលើសៃវៀនចំនួន113ដងឈ្នះ93ដងធ្លាប់ដូចគូសន្លប់20ដងចាញ់15ដងនិងស្មើ5ដងមកពីក្លឹបប្រដាល់កកមុនវត្តគ្រូបង្ហាត់លោកនិរ័តកកមុនវត្តលោកលោកស្រីអ្នកកញ្ញាក៏សូមស្វាគមន៍អ្នកប្រដាល់ដែលមកពីខេត្តសូរិនប្រទេសថៃនឹងត្រកានកកមុនវត្តថាក្រុមហ៊ុន ISI Steel ខេត្តតាកែវតែម្ដងបាទទៅទស្សនាសិនទៅទស្សនាសិនដើម្បីដឹងអំពីបាទទម្រង់នៃការសាងសង់បាទម៉ូតគេអាឋាននឹងហើយចាំសម្រាប់ចិត្តក៏បានហើយក៏ចង់បានព័ត៌មានលម្អិតសូមតាក់ទងលេខទូរស័ព្ទ023880098ផ្ទះមេគង្គសម្រាប់គ្រួសារខ្ញុំផ្ទះមេគង្គជាផលិតផលរបស់ក្រុមហ៊ុន ISI Steel អញ្ចឹងយើងតាមដានគូពិសេសចុងក្រោយជាគូដណ្ដើមពាន ISI Farm រវាងឡាវចន្ទ្រាបង្គោលក្រហមកម្ពុជានិងថៃនឹងត្រការកកមុនវត្តវ៉ែនទាំងសងខាងមកកំពុងតែអង្គុយចំហមាត់នៅស្ងៀមគឺចាំអត់រៀងខ្លួនអត់រៀងខ្លួនទោះបីជាជំនួបបាទប្រគ្រប់ជុំក៏មិនមែនដឹងតែឡើងហើយពីថានឹងតែត្រូវតែរកគេហៅថាគេថាកិត្តិយសជាអ្នកប្រដាល់ខ្លាំងមនុស្សមិនចោះចាញ់មិនប្រគួតទេហើយមិនវាយលេងលេងទេប្រគួតនៅលើសមានគឺពេញទំហឹងប្រគួតលក្ខណៈមិត្តភាពប្រគួតលក្ខណៈដណ្ដើមពានប្រគួតលក្ខណៈអីក៏ដោយឡើងលើសមានយ៉ាងតបៃបៃអស់ពីសមត្ថភាពជាអ្នកចាញ់ចាប់កិត្តិយសអ្នកទាំងពីរក៏ដូចគ្នាដែរបាទថ្ងៃនេះគឺប្រគួតប្រគ្រប់ជុំដោយឡើងទៅទាំងអស់គ្នាហើយតែម្នាក់ម្នាក់សុទ្ធតែចង់ឈ្នះបន្តទៀតនឹងតការធ្លាប់ឈ្នះបន្ទុកម្ដងលើឡាវចន្ទ្រាឡាវចន្ទ្រាអត់ចេះអួតទេបាទអត់អួតនឹងតការក៏មិនចេះអួតដែរកីឡាករទាំងពីរមាននិស្ស័យល្អដូចគ្នាបាទខ្ញុំជួបប្រមាណប្រគួតមកហើយតែនេះនិយាយក្នុងផ្លូវអមការពារខ្លួនរៀងខ្លួនខកឆ្វេងដៃពីនឹងតការតែម្ដលយកដៃជ្រងដៃឡើងចាន់ទៀតច្រើនល្អទឹក3បាទទឹក3ទឹក4ហ្នឹងទៅអាវុធចាប់ដើមពេលរលាស់ខ្លួនហ្នឹងបើថាក្តៅសាច់ហើយណាក្តៅប្រសិនហើយគឺថាចេញអាវុធបានច្រើនតែនឹងតការបាត់រឹងអញ្ចឹងអ្នករឹងប៉ះអ្នកផ្លែចាំមើលអ្វីកើតឡើងបន្តិចទៀតគាត់ជើងក្រោមពីចាន់រៀបតមកវិញដោយនឹងតការវាយខ្ញុំកន្លែងណាខ្ញុំវាយទៅវិញកន្លែងនោះរៀងខ្លួនមកស្ទាបសុងសានឆក់ឆ្វេងមកដៃចប់ប្តីមកនឹងតការតែម្ដងបាទសងមកជើងវិញឡើងចន្ទ្រាគេចផុតតែតូបពីនឹងតការឡើងចន្ទ្រាចង់ដូរដាក់ដៃមកផ្លែសិនប៉ុន្តែនឹងតការអត់ចង់លេងជាមួយខ្លាចមកកែងទៀតទៅចន្ទ្រាឯងក៏ហោះខ្ញុំថាវាយដៃទេតែតូបគៀកវាយកែងចឹងនឹងតការប្រគួតដោយហៅថាប្រយ័ត្នប្រយែងវាសាសៀងថារាត់ក្រុមរាត់ក្រុមបាទខេមមួនប្រគួតយ៉ាងលម្អិតចិត្តចង់ប្រយ័ត្នប្រយែង1 2របស់ឡាវចន្ទ្រាដើរទៅមុខតែមិនចូលទេបរះនឹងតការនៅមើងល្អណាស់បាទ
ឹកទី1សម្រាប់បណ្ឌិតហ៊ានធីបឲ្យបាទសូមអរគុណដល់ការគាំទ្រមិនថាថៃមិនថាកម្ពុជាទឹកទី2ចូលមកដល់ហើយនឹងការទប់អាវុធស្រួចមុតស្រួចរបស់ឡាវចត្រាបានឬក៏បានបន្ទប់បាន5ទឹកពេញល្អមើលទៅវាមកល្អមើលចាញ់ឈ្នះចាំគិតទៀតកាលកោទាំង2នាក់នេះដូចជាថាសេះអារម្មណ៍មិនចាញ់គ្នាប្រហែលទេមួយទីគាត់ជើងក្រោមឡើយចន្ទ្រាឆក់លើគាត់ក្រោមគាត់ក្រោមដូចគ្នាលេងជើងក្រោមសិនបាក់កដាត់កដាក៏មកលេងដាល់នឹងគាត់ហើយក៏ប្រហែលណាឡើយចន្ទ្រាអត់បានសញ្ញោឆ្វេងបត់ស្ដាំទេនេះអាសញ្ញោស្ដាំបត់ស្ដាំទេណាសញ្ញោឆ្វេងអាចបត់ស្ដាំណាតែជើងក្រោមហើយឆ្វេងចិច្ចផុតដូចគ្នាតាមមកជើងផុតធាក់ទប់ពីនឹងតការអាយ៉ាត្រីគាត់ឆ្វេងតាឆ្វេងនឹងសកាត់តាក្បាលពោះបងមកវិញប្រយ័ត្នរៀងខ្លួនប្រយ័ត្នរៀងខ្លួនយកឲ្យជើងដៃគ្នាទៅវិញមកចាត់ត្រីព្រោះឆ្វេងល្អបាទអាវុធឆ្វេងបើគាត់ប្រើបានល្អហើយនឹងសកាត់តាមគាត់ជើងក្រោមពីឡើយចាត់ត្រីចូលដល់ជើងរបស់នឹងសកាត់ទៅផ្លាប់ថាជន់ហូបប្រាវទីផតលាក់អររូបនេះបាទគាត់ចាត់គាត់ឡើងហើយគាត់ឆ្វេងនឹងបាទឡើងចន្ទ្រានឹងប្រកាន់ចង់ប្រលោះបត់កាយឆ្វេងតែម្ដងគាត់ឆ្វេងគាត់ស្ដាំពីនឹងប្រកាន់ឡើងចន្ទ្រាគាត់ជើងក្រោមមួយជើងសងមួយជើងទៅទៀតហើយសងបាក់ឆ្វេងម្ដាយចង់ឈ្នះរៀងខ្លួនចូលផ្លៃគេអោបជាប់ស្រាញ់យកជើងបាទបាទមកចង្កូពីឡៅចន្ទ្រាអាញាកដានអិនកាមេរ៉ាបំបែកគួរចិត្តមែនទេគូនេះបាទបងប្អូនទៅតាមដានការប្រកួតមើលជុំ3ប្រកួតកន្លងមករាល់គ្នាទាំង2ពិតជាមានអារម្មណ៍ថាស្រាប់ស្រាលស្រៀវស្រាប់ជួអ្នកទាំង2មែនទេព្រោះថាថារឿងភាកបន្តភាកគ្នាមកអញ្ចឹងនេះជាភាកទី4ហើយបាទមកជើងរបស់នឹងតការកាត់ចកេះឡើងចន្ទ្រា1 2 3ចូលបាត់កាយឆ្វេងអូយឡើងចន្ទ្រាបឆោតដាល់ស្រាលស្រាល1 2 3 4បាទធ្វើឲ្យនឹងតការបាទគិតថាលែងមកទៀតហើយតែលើកទី5បាត់កាយឆ្វេងតែម្ដងបាត់តាអត់ទាន់ចូលទេទឹកប្រាក់5000រៀលរងចាំកីឡាករទាំង2នេះនៅមិនប្រមាណសប្តាហ៍ខាងមុខនេះទេបាទព្រោះខាងពីប្រកួតកន្លងមកចាប់ពីលើកទី1មកអ្នកទាំង2ធ្វើបានល្អជាងគេទាំងអស់នៅក្នុងជុំដល់ទឹកទី2ទឹកទី3រងទី3បាទទឹកទី3ចូលមកដល់ហើយអ្នកឲ្យទឹកចេញក្រៅឲ្យលឿនបាទគោះមកវាយដល់ហើយគាត់ដាប់នឹងតការដល់ចន្ទ្រាព្រះតាមកែងទេបាទគាត់ទីតការធ្វើអាវុធជួយជួយបានប្រហែលដែរហ្នឹងណាបាទគាត់លប់ចាញ់តែចាញ់ទៅចន្ទ្រាទៅវាតាមអារម្មណ៍របស់ខ្ញុំថាមិនសូវជាការប្រកួតបត់ចត់ប្រហែលគេរត់ទៅដឹងថាហាត់លោហិតទៅពេញហ្នឹងបាទប្រហែលនេះមកមកឆ្ងាញ់ហើយព្រោះក៏មិនចង់ខូ
យេតយុទ្ធទេមកឲ្យចាញ់លើកទី2គាត់កាត់របស់នឹងតការសងទៅវិញខ្លៅចត្រាអាតោស្ដាយវាយរហូតតែអ្នកទី2ម្ដងត្រង់ម្ដងសម្រុកឡើងអ្នកតែសម្រុកគឺឡើងចត្រាម្ដងវេយមកជើងឡើងនឹងតការបិទគុំយកសងជើងក្រៅមកមួយទៀតឡើងតការជាគាត់កាត់ខ្លួនទី3អីអូយមួយទី3សើយរបស់ឡើងចត្រាធ្វើបានល្អចូលមួយចាញ់2បាទអ្នកមកជើងរបស់នឹងតការគាត់ដៃជ្រោកដៃគាត់ជើងក្រៅដល់ឡើងចត្រាព្យាយាមចង់ចូលលេខໄລឡើងចត្រាព្យាយាមប្រើកាយទៀតតែមិនដល់គោលដៅបាទនឹងតការប្រយ័ត្នលើឡងតែមើលការចាប់ការចាប់មើលឡាំគ្នាម្ដងឡើងចត្រាកម្លាំងនៅពេញបាទកាកដាប្រលេះចេញសិនអូពេញសង្វៀនតែម្ដងបាទគាត់ត្រូវជើងក្រោមពីអាសហាគុនខ្មែរសងមកវិញមកជើងរបស់កំឡោះមានប្រពន្ធនៅសរិនមួយដៃស្ដាំរបស់ចន្ទ្រាចូលចាប់ដល់ឡើងចង្កូមបានទេមិនបានជាយាចង់ប្រើកាយក៏បាននឹងទៅកាន់មិនអនុញ្ញាតទេមិនអនុញ្ញាតបិទគប់យកដៃស្គោះមុខគ្នាជាប់អត់ឡើយអាតតែញ៉ាកដាបំបែកទៅប្រឡេះចេញបាទនេះហៅថាមុនថ្នាក់បច្ចេកទេសការវាយប្រមាណដៃរបស់ឡៅចន្ទ្រាទៅលើនឹងតការថាបែរដូចជាបានផលល្អទី4 round 4ទី4ហើយវគ្គធ្វើជុំសំបន្ទុកតាមពីន ISI ផាររវាងឡៅចន្ទ្រានិងនឹងតការកកមុនបាទអូទេអូទេបាត់កាត់ជើងពីនឹងតការនឹងតការនឹងតការងូកបោះបាក់ញាក់មុខងូកក្បាលហើយញាក់ចើមកអាបញ្ហានៅស្រាលទេតោះឈឺបាត់កាត់ក្រោមចន្ទ្រាសងទៅវិញនឹងតការមិនជាញាក់បដោកាយជាមួយទេបាត់ចូលចូលអភិបាទកោបចន្ទ្រាជាប់ត្រឡាច់យកមែនទេត្រឡាច់ឡើយចន្ទ្រាឡើយចន្ទ្រាលោះមិនក៏មិនចាញ់បាទយ៉ាងម្នាក់ឡើងចន្ទ្រាចង់ចូលអាវុធផ្លៃដឹងខ្លួនមានព្រៀបតែនឹងតការមិនឲ្យលេងតការដឹងថាផ្លូវឆ្ងាយខ្លួនអាចក្រន់បើដែរអញ្ចឹងសុកចិត្តលេងគ្នាផ្លូវឆ្ងាយម៉ានគីឡូក៏ប្រហែលគីឡូដូចគ្នាទៅហើយចន្ទ្រាថាបើមានឱកាសបេះអាក្លេខ្លីបានប្រមូលអាក្លេខ្លីទៀតបាទឥឡូវពុំប្រមូលហើយបាទកលាស់ចេញពីឡើអាពីនឹងតការតែកលាស់មិនចេញសោះចាប់លើជាប់ក្រោមចាប់ក្រោមជាប់លើអត់លេងនឹងតការអត់លេងវាយកាយក៏បានដែរជាយាមកលាស់លាស់បានតែលាស់មិនចេញសោះ
វាយចំកចាប់បាត់កងស្វេធ្វើឲ្យអាកដាលតរេលើកចាប់នឹងតការនេះសិនអត់បញ្ហាអាកដាលប្រាប់ថាចន្ទ្រាប្រយ័ត្នចាយតិចព្រោះកន្លែងហ្នឹងតាំងយើងទៅអត់ចង់បាក់ដូចគ្នាហើយចន្ទ្រាហាក់មិនដូចជាកំពុងតែមានមហិច្ឆតាចង់ឈ្នះណាបាទតាមការពោលថ្ងៃនេះមកធ្លាប់ចាច់បន្ទុកម្ដងហើយមិនមែនតែមិនមែនក្នុងជុំនេះទេបាទមិត្តភាពប្រឡងមកកីឡាករខ្មែររូបដើមវាយនឹងតកានបោះបង្កាត់ខ្លួនណាខាងគាត់ឈ្នះបន្ទុកมันคลั่งจริงๆแล้วจันทรีได้เรื่องของคลั่งสู้บาดโอ้โหตัวจัดแม่นเต็มนึ่งประการอาจประหารที่ที่อัดจังมาดูบาดตัวท่าอย่างน้าก็นึ่งประการล้างตึงเวลาปฏิบัติการได้ช่วยดูคะแนนบาดซ้อมกำลังซ้อมบาดเพียบอัดอ้อมระบกลุ้นมันจังโตดิบาดรวดตั้งแต่ล้างไงไอ้ล้างจันทรีนี่ก็จังใช่ไหมโอ้คลอกจังนึ่งประการมาดองធ្វើគ្រប់វិធីអូយចប់ទឹកទី4សម្រាប់តែចិត្តបាទបងអំបាញ់មិញឲ្យទឹកឃើញថាភីលៀងរបស់នឹងតការប្រាប់ថាចង្វាក់ត្រង់ចូលរបស់ឡាយចន្ទ្រាណាគួរត្រូវពុកកែងកាត់បាទវាយកាត់កែងដើម្បីកុំឲ្យចន្ទ្រាប្រាប់កែងពេកតែចាំមើលថ្ងៃដល់ទឹកចុងក្រោយនេះនឹងតការប្រាប់កែងបានបាទតាមដានងប់គ្នាបាទនឹងតកានមិនធ្វើអីម្យ៉ាងទេនឹងតកានមានឱកាសចាញ់ចាញ់ច្រើនដល់ពេលនេះគឺថាកម្លាំងទាំងកម្លាំងទាំងអាវុធឡើងយ៉ាងនេះហាក់ដូចជាមានភាពតិចបាទ60 40តាមការមើលតាមអារម្មណ៍របស់ខ្ញុំបោះក្រោមសងវិញម្នាក់មួយជើងគាត់មុនបាទនឹងតកានខកគាត់មុនដើម្បីឲ្យចាញ់រីចូលមានរបួសបាទវគ្គបន្តអាចមានបញ្ហាអញ្ចឹងនឹងតកានមិនខ្ចីបដោទេបើបដោជាមួយឡាយចន្ទ្រាមាន
តែគ្រោះថ្នាក់អាចបាត់បង់ឱកាសនៅវគ្គបន្តឡើងចន្ទ្រាខ្លួនឯងក៏ចង់ឈ្នះបន្តទៀតដូចតែខ្លួនបានតាំងចិត្តសុំក្តារដើមមកលើកមកវិញចាប់អោបនេះមកជុំរុញនឹងតការពីរជុំទីជាបន្លោះកាយរុញត្រៀតរុញត្រៀតរុញឡើងចន្ទ្រាបង្ហាញឡើងក្រាំមែនទេជាតការបំផុលមកជុំរុញហើយនឹងតការក៏លោះរួយបាទឈ្នះយ៉ាងណាក៏អាចឆក់បេះដូងហ្វេនទាំងសងខាងបានពេញ5ទឹកដូចគ្នាទាំងឡាវចន្ទ្រាទាំងនឹងតកានកកមុនវត្តធ្វើបានល្អដូចគ្នាចាំតាមដាននៅលទ្ធផលដែលគណៈកម្មការបានផ្ដល់នៅឯតុសរុបលទ្ធផលបាទបន្តិចទៀតចាំអត់ទាំងអស់គ្នាអូយខ្ញុំនៅក្រោម5ទឹកមិនមានអធិប្បាយចង់ដកដង្ហើមមកដល់គ្នាដែរចង់ហត់ជាងកីឡាកោះទៀតបាទអូយបាទរត់ដៃគួតឃើញនៅនេះសោះមិញឮតែសំឡេងឮសំឡេងទេភ័យបុកពោះយ៉ាងម៉េចទេនេះភ័យបាទភ័យអីគេភ័យចង់និយាយថាភ័យចំនួនអ្នកដែលមិនចង់ចាញ់បាទបាទឥឡូវនេះយើងមកប្រកាសលទ្ធផលវិញបាទប្រកាសលទ្ធផលតែម្ដងឥឡូវនេះសូមប្រកាសលទ្ធផលសិនបាទចៅក្រុមលោកទេសរិនបានផ្ដល់ពិន្ទុ90បាទនេះ99 96បាទខៀវខៀវបាទមួយហ៎បាទចៅក្រុមលោកឡុងសារវ័នចៅក្រុមលោកសិនប៊ុនធឿនចៅក្រុមលោកមនសខន3ចៅក្រុមលោកជារិត4បានផ្ដល់ពិន្ទុដូចគ្នាដូច្នេះជ័យជំនះ4-1ដោយមិនឯកឆានបានមកលើបង្គោលក្រហម